ជួយប្រាប់វិញផងណាទេហើយវេលានេះដែរនាងខ្ញុំកំពុងតែធ្វើការ live ឬក៏ផ្សាយផ្ទាល់នេះចេញពីឃ្លាំងឡានប្រៃម៉ូតូ180ចាបងប្អូនទាំងអស់គ្នាដែលមានតម្រូវការលើការទិញឡានអាចទិញបានហើយសម្រាប់ការទូទាត់វិញគឺមានជម្រើសជាមួយនឹងការទិញលុយសិតក៏បានបង់រំលោះក៏បានដែរនៅទីនេះគឺយើងមានជម្រើសសម្រាប់អតិថិជនហើយសម្រាប់ការបង់រំលោះវិញគឺមានច្រើនបែបច្រើនសំខាន់ហើយយកសហការជាមួយនៅស្ថាប័នមីក្រូហិរញ្ញវត្ថុចា សម្រាប់បងៗឬក៏អ៊ំពូមីងអ្នកដែលមានចំណាប់អារម្មណ៍ក្នុងការទិញឡានណាអាចអញ្ជើញមកមើលផ្ទាល់បានហើយទីតាំងឃ្លាំងឡាន189យើងខ្ញុំមានតាំងនៅតាមបណ្ដោយផ្លូវទេផនឬក៏ផ្លូវ182អ្នកខ្លះហៅថាផ្លូវទៅផនអ្នកខ្លះក៏ហៅថាផ្លូវ182ចា៎អញ្ចឹងបងប្អូនទាំងអស់គ្នាចង់មកមើលឡានផ្ទាល់បានទិសដៅប្រសិនជាពុកម៉ែបងប្អូនធ្វើដំណើរពីខាងសាដំកោបំរើ160ទេផនពេលមកដល់100ទេផនបាត់ឆ្វេងហើយជីឲ្យត្រង់មកនឹងមានស្តុបមួយទៀតគេដាក់ថាស្តុបទឹកល្អ3គ្រាន់តែឆ្លងស្តុបទឹកល្អ3នឹងហើយក៏លេខមើលខាងឆ្វេងដៃទៅលោកអ្នកនឹងឃើញឃ្លាំងឡាន189នៅខាងឆ្វេងដៃបំបងគេនៅតាមបណ្ដោយផ្លូវទេផននឹងតែម្ដងណាហើយអញ្ចឹងតើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍លើឡានមួយណាអាចតំណាក់តំណងសួរព័ត៌មានបានឬមួយក៏បើសិនជាបងប្អូនចង់មានចំណាប់អារម្មណ៍ឬក៏ជាសំណួរតាក់ទងទៅនឹងការបងរំលោះគឺអាចសួរបានណាអ
រកានលើរថយន្តមួយណាអាចតំណាក់កន្លងសួរយើងខ្ញុំបានហើយបងប្អូនអាចជួយមើលផ្ទាល់ក៏បានដូចគ្នាណាចា៎ហេហើយសម្រាប់រថយន្តដែលពុកម៉ែបងប្អូនឃើញឬក៏ចង់បានដូចបងប្អូនបានឃើញនៅក្នុង background នៅខាងក្រោយនេះស្រាប់នៅទីនេះយើងមានលក់ប្រភេទដូចជារថយន្ត Toyota Cruze ហើយមានតម្លៃចាប់ពី 10,000 ជាងឡើងសម្រាប់ប្រភេទ Cruze 06 07 08ឬក៏ប្រភេទ Cruze 10គឺមានតម្លៃចាប់ពី 20,000 ស្ដើងណាបងប្អូនណាចាអញ្ចឹងគឺអាស្រ័យទៅលើកញ្ចប់ថវិកាក៏ដូចជាបងប្អូនត្រូវការតម្លៃប្រហាក់ប្រហែលប្រមាណអាចទំនាក់ទំនងតាមផេកឬមួយក៏បងប្អូនអាចជួយមើលផ្ទាល់បានណាក្រៅពីប្រភេទ Toyota Cruze ពួកយើងក៏មានដូចជា RX330 RX350ប្រភេទឡានកាមេរីអញ្ចឹងបងបងណាដែលមានចំណាប់អារម្មណ៍លើប្រភេទឡានកាមេរីក៏យើងមាននៅក្នុងស្តុកដូចគ្នាណាហេបងបងចង់បានប្រភេទកាមេរីយើងមានកាមេរីហើយប្រភេទកាមេរីនោះគឺមានទាំង LE មានទាំង HLE មានទាំងប្រភេទ Hybrid ចា៎ក្នុងស្តុកយើងមានគ្រប់ពណ៌មានសទឹកមាសទឹកប្រាក់ហើយនិងពណ៌កដាប្រមាណសម្រាប់ពណ៌ពេញនិយមបងបងដែលនិយមចូលចិត្តពណ៌មួយណាបងបងអាចជឿមើលផ្ទាល់បានណាឡានមាននៅក្នុងស្តុកចា៎ហើយសម្រាប់កាបងរំលោះវិញគឺបងបងទាំងអស់គ្នានឹងទទួលបាននៅកាបងរំលោះដែលយើងចូលជាមួយនៅដៃគូសហការដែលជាស្ថាប័នពាណិជ្ជកម្មជាមួយនឹងការផ្តល់ជូននៅការប្រាក់ធៀបហើយអ្វីដែលសំខាន់នោះគឺលក្ខខណ្ឌនៅក្នុងការសិក្សាងាយស្រួលមែនតែតែម្ដងសម្រាប់បងបងដែលធ្លាប់ពីមុនមកធ្លាប់មានតំណាក់តំណងទៅបងពន្យល់កន្លែងផ្សេងប៉ុន្តែប្រសិនបើការដាក់ស្នាអត់បានសម្រេចហេតុផលដោយបងអត់មានអ្នកជំនាញឬក៏បងអត់មានអ្នកខ្លាំងប្រចាំណាឥឡូវនេះលោកអ្នកអាចដាក់ស្នានៅដៃគូសហការរបស់ខ្ញុំ189បានដោយមិនចាំបាច់មានខ្លាំងប្រចាំហើយក៏មិនចាំបាច់មានអ្នកជំនាញដែរបើទោះបីសប្តាហ៍ថ្ងៃនេះបងរស់នៅទីក្រុងភ្នំពេញនៅផ្ទះជួលនៅបន្ទប់ជួលក៏ដោយគឺមិនចាំបាច់មានអ្នកជំនាញទេហើយក៏មិនត្រូវការផ្លង់ដីឬក៏មិនត្រូវការផ្លង់ផ្ទះនៅអាស្រមកំណើតយកមកដាក់បញ្ចាំដែរណាបងប្អូនណា